ហេឡូសួស្តីបងប្អូនទាំងអស់គ្នាសូមអរគុណមកកាន់របៀបចិត្តបន្តមកអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណ Lin.